ស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាមកកាន់ឆាណែលម៉ារីស៊ីអិលដោយតទៅតើគ្នាពិបាកខ្លាំងប៉ុណ្ណាទៅក្រោយបែកធ្លាយរូបដល់កំសត់ពីអ្នកម្ដាយនិងកូននេះភ្លាមអ្នកស្រីត្រីដាណាបានសូមឲ្យបងប្អូនជួយផ្ដល់អាសយដ្ឋានឲ្យគាត់ផងព្រោះគាត់ឃើញសភាពពិតជាអាណិតខ្លោចចិត្តណាស់មើលរូបភាពមួយសន្លឹកនេះហើយសង្វេគខ្លាំងណាស់ម្ដាយសុខចិត្តលំបាក តែມັນចៅកូននោះទេចំណែកអាជីវភាពទោះត្រូវធ្វើជាអ្វីក៏សុខចិត្តដែរដើម្បីតែកូនដូចជាការបានថតនៅរូបភាពពីសញ្ញលក្ខនេះពិតជាធ្វើឲ្យមហាជនទាំងអស់មានការអាណិតអាសូរខ្លាំងណាស់កូនគេកូនយើងស្ថិតនៅក្នុងភាពជាក្មេងឬជាកុមារីក្នុងវ័យត្រឹមតែប៉ុណ្ណេះគូតែទទួលបានការសិក្សានិងការស្នាក់នៅយ៉ាងកក់ក្ដៅនិងបានចូលរៀនសូត្រជាមួយនឹងក្មេងៗដទៃទៀតតែ ដោយសារតែជីវភាពក្រីក្រទើបធ្វើឲ្យម្ដាយគ្មានលទ្ធភាពដើម្បីផ្ដល់ជំរកនិងកន្លែងដែលមានភាពកក់ក្ដៅឲ្យដូចនឹងកូនៗរបស់ម្ដាយឪពុកដទៃទៀតស្រណោះខ្លាំងមែនទែនម្ដាយខំប្រឹងដឹកបន្លែលក់និងដាក់កូនដឹកពីក្រោយយ៉ាងសោកសៅចំណែកកូនវិញលងលក់ដោយក្តីលំបាកភ្នែក មើលឃើញតែកូនកូនគេដតីមានសុភមង្គលវាពិតជារសជាតិដ៏ល្វីងខ្លាំងណាស់សម្រាប់កុមារីម្នាក់នេះបានឲ្យដឹងថាក្រោយមានការបង្ហោះនៅលើបណ្ដាញសង្គម Facebook កាលកន្លងមកនាពេលថ្មីៗនេះបានធ្វើឲ្យអ្នកស្រីត្រីដាណាបានធ្វើការសង្វេគចិត្តយ៉ាងខ្លាំងនិងក៏បានធ្វើការបង្ហោះរូបភាពនេះបន្តដើម្បីស្វែងរកអាសយដ្ឋានដើម្បីធ្វើការជួយសង្គ្រោះនៅជីវភាពរបស់ក្មេងស្រីនិងម្ដាយទាំងពីរនាក់នេះ ក៏បានឲ្យដឹងដែរថាក្នុងនោះអ្នកស្រីត្រីដាណាបានធ្វើការសូមអំពាវនាវដល់បងប្អូនដែលនៅក្នុងបណ្ដាញសង្គមដោយបែបនេះថាមានបងប្អូនណាស្គាល់គាត់ទេប្រាប់នាងខ្ញុំផងឃើញហើយសង្វេគចិត្តណាស់ ទឹកចិត្តតស៊ូបែបនេះធ្វើឲ្យខ្ញុំរំភើបចិត្តខ្លាំងណាស់ដោយក្តីអាណិតនិងក្តីមេត្តាយើងទាំងអស់គ្នាសូមមេត្តាធ្វើការចែករំលែកនៅរូបភាពនិងអាសយដ្ឋានមួយនេះផងចុះដើម្បីឲ្យអ្នកស្រីត្រីដាណាបានធ្វើការជួយសង្គ្រោះទៅដល់ក្រុមគ្រួសារម្ដាយនិងកូនពីរនាក់ដែលមានការលំបាកនិងខ្វះខាតជាដំណំឲ្យបានល្អប្រសើរជាងមុនផងចុះ